សួស្តីប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃអង្គារទី28ខែមីនាឆ្នាំ2017នេះខ្ញុំសុពេជ្ជិន្ទានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonជាកិច្ចចាប់ដើមលោកភីសុភាដានិងលោកចឹងពោជិននឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះលោកត្រាំសាររើឡើងវិញនៃច្បាប់បរិស្ថានសម័យលោកបារ៉ាក់អូបាម៉ាកូនប្រសាប្រុសរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំត្រូវបានតែងតាំងឲ្យដឹកនាំការិយាល័យបង្កើតរបៀបថ្មីរបស់អាមេរិកអង្គការសហប្រជាជាតិពិភាក្សាពីការហាមឃាត់អាវុធនុយក្លេអ៊ែរពួកអ្នកជំនាញរបស់អង្គការសហប្រជាជាតិជំរុញឲ្យប្រទេសអារ៉ាប់រួមឬ United Arab Emirates ដោះលែងសកម្មជនសិទ្ធិមនុស្សនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍ជាបន្តបន្តដូចតទៅរដ្ឋាភិបាលហាមឃាត់ការនាំចេញទឹកដោះម្ដាយគណៈក្រុមអ្នកធ្វើការងារលើសិទ្ធិស្ត្រីដើម្បីការអភិវឌ្ឍនៅប្រទេសកម្ពុជាបានគាំទ្រចំពោះវិធានការរបស់រដ្ឋាភិបាលដោយបានលើកឡើងថាបើសិនជាជាជនយើងជាអ្នកស្ត្រីយើងលក់ទឹកដោះហើយកូនរបស់ខ្លួនអត់មានអីសម្រាប់ចិញ្ចឹមជីវិតហ្នឹងថ្ងៃអនាគតយើងអត់ដឹងថាតើប្រជាពលរដ្ឋខ្មែរយើងហ្នឹងនឹងជួបវិបត្តិអីពីដានការប្រាក់បង្កផលប៉ះពាល់ដល់រចនាសម្ព័ន្ធនៃមីក្រូហិរញ្ញវត្ថុកម្ពុជាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភីដានិងលោកចឹងពោជិនចាសសូមអញ្ជើញលោកសុភីដាជាមុនបាទសូមអរគុណពេជ្ជិន្ទាមន្ត្រីសេដ្ឋវិមានបាននិយាយថាលោកប្រធានាធិបតីដូណាល់ត្រាំនឹងចុះហត្ថលេខាលើបទបញ្ជាប្រធានាធិបតីនៅថ្ងៃអង្គារនេះដើម្បីបញ្ចប់ច្បាប់បរិស្ថានសម័យលោកបារ៉ាក់អូបាម៉ាធ្វើជាប្រធានាធិបតីការធ្វើដូច្នេះគឺក្នុងគោលបំណងធ្វើការពិចារណាឡើងវិញអំពីការពិភាក្សាដេញដោលដែលប្រកាន់បាក់ពួកនិងពោពេញដោយភាពប្រទាំងប្រទេសអំពីការប៉ះពាល់ដែលបណ្ដាលមកពីសកម្មភាពរបស់មនុស្សទៅលើធាតុអាកាសនៅលើភពផែនដីនិងដើម្បីបញ្ជាក់ពីការប្រួយបារម្ភកាន់តែខ្លាំងដែលថាការអនុវត្តកិច្ចព្រមព្រៀងអាកាសធាតុសកលលោករាប់ទសវត្សរ៍មកនេះប្រហែលជាអាចដោះស្រាយបានមន្ត្រីសេដ្ឋវិមានជាន់ខ្ពស់មួយរូបបានប្រាប់អ្នកសារព័ត៌មានកាលពីយប់ថ្ងៃច័ន្ទម្សិលមិញថាលោកត្រាំជឿជាក់ថាលោកអាចធ្វើឲ្យមានសមតល់ចំពោះគោលបំណង2ក្នុងពេលតែមួយដែលនោះគឺការការពារបរិស្ថាននិងការជំរុញឲ្យមានផលិតកម្មធម្មពលនៅក្នុងសហរដ្ឋអាមេរិកមន្ត្រីរូបនេះបានបញ្ជាក់ទៀតថាកត្តាសេដ្ឋកិច្ចគឺជាកត្តាសំខាន់នៅពីក្រោយបទបញ្ជាប្រធានាធិបតីនេះមន្ត្រីរូបនេះបានបញ្ជាក់យ៉ាងដូចនេះថាពេលដែលសេដ្ឋកិច្ចខ្លាំងនិងរីកចម្រើនយើងនឹងទទួលបានភាពរុងរឿងដែលនេះជាវិធីល្អបំផុតក្នុងការការពារបរិស្ថានលោកត្រាំកំពុងដឹកនាំទីភ្នាក់ងាររដ្ឋាភិបាលសហព័ន្ធនានាដើម្បីកំណត់អំពីក្បួនច្បាប់នានាដែលរដ្ឋបាលរបស់លោកបានបញ្ជាក់ថាបានបង្អាក់ដល់ផលិតកម្មធម្មពលនៅក្នុងប្រទេសនេះជាជំហានដំបូងបង្អស់នៅក្នុងដំណើរការរយៈពេល6ខែដើម្បីបង្កើតគម្រោងមួយសម្រាប់គោលនយោបាយធម្មពលនៅថ្ងៃអនាគតរបស់រដ្ឋបាលលោកត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានដាក់កូនប្រសាប្រុសរបស់លោកឲ្យទទួលខុសត្រូវកិច្ចប្រឹងប្រែងដើម្បីធ្វើឲ្យរដ្ឋាភិបាលសហព័ន្ធមានដំណើរការដូចជាក្រុមហ៊ុនពាណិជ្ជកម្មឯកជនលោក Jared Kushner ដែលជាអ្នកវិនិយោគទុនអចលនទ្រព្យដែលបានរៀបការជាមួយអ្នកស្រី Ivanka ដែលជាកូនស្រីរបស់លោកប្រធានាធិបតីត្រាំត្រូវដឹកនាំការិយាល័យថ្មីនៃការបង្កើតរបៀបថ្មីរបស់អាមេរិកនៅសេតវិមាននៅឯសន្និសីទកសែតប្រចាំថ្ងៃកាលពីថ្ងៃច័ន្ទម្សិលមិញរដ្ឋលេខាធិការព័ត៌មានបានចានចោលអំពីសំណួរថាតើលោក Kushner ដែលមានអាយុ36ឆ្នាំដែលមិនមានបទពិសោធន៍ខាងរដ្ឋាភិបាលមានលក្ខណៈសម្បត្តិដើម្បីដឹកនាំការផ្លាស់ប្ដូររដ្ឋាភិបាលសហព័ន្ធនេះដែរឬទេលោក Kushner បានទទួលកិច្ចការសំខាន់ៗផ្សេងទៀតរួចហើយរួមមានដំណើរការសន្តិភាពនៅមជ្ឈមបូព៌ាហើយនឹងជាទីប្រឹក្សាជាន់ខ្ពស់របស់ឪពុកក្មេករបស់លោកស្ដីពីប្រទេសនានាដូចជាប្រទេសចិនហើយនិងប្រទេសមិចស៊ិកយោងទៅតាមសេតវិមានបានប្រាប់ឲ្យដឹងថាការិយាល័យថ្មីនោះរួមមានបុគ្គលិកដែលជាអតីតប្រតិបត្តិការក្រុមហ៊ុនដែលកំពុងប្រតិបត្តិការនៅការិយាល័យ West Wing របស់សេតវិមានអ្នកជំនួយការជាន់ខ្ពស់ពីរនាក់របស់សេតវិមាននិងក្លាយជាបុគ្គលិកសំខាន់របស់ការិយាល័យនោះរួមមានលោក Chris Liddell អតីតនាយកប្រតិបត្តិរបស់ក្រុមហ៊ុន General Motors
ើយនឹងលោករីតកូឌីសប្រធានក្រុមហ៊ុនអចលនទ្រព្យដែលគ្រួសាររបស់លោកមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយប្រធានាធិបតីដូណាល់ត្រាំការសហប្រជាជាតិកាលពីថ្ងៃច័ន្ទម្សិលមិញបានចាប់ផ្ដើមចរចាលើការហាមឃាត់អាវុធនុយក្លេអ៊ែរជាអន្តរជាតិមួយដែលការហាមឃាត់នេះត្រូវបានប្រទេសនុយក្លេអ៊ែរនានាបានប្រឆាំងមិនគាំទ្រអ្នកគាំទ្រការហាមឃាត់នេះយល់ថាអាវុធនុយក្លេអ៊ែរគឺជាការគំរាមកំហែងមួយចំពោះសន្តិសុខសកលលោកនិងបានព្រមានថាអាវុធទាំងនេះអាចជះលទ្ធផលមហន្តរាយប្រសិនបើគេប្រើប្រាស់អាវុធទាំងនោះប្រទេសច្រើនជាង120ប្រទេសបានបោះឆ្នោតកាលពីឆ្នាំមុនដើម្បីគាំទ្រដល់ការចាប់ផ្តើមកិច្ចពិភាក្សាអំពីកិច្ចព្រមព្រៀងហាមឃាត់អាវុធនុយក្លេអ៊ែរនេះលោកគីមវ៉ុនស៊ូអ្នកតំណាងជាន់ខ្ពស់អង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការការកាត់បន្ថយសពាវុធបាននិយាយថាអាវុធនុយក្លេអ៊ែរបង្កការគំរាមកំហែងដល់មនុស្សជាតិលោកក៏បានបញ្ជាក់ផងដែរថាតម្រូវការក្នុងការកាត់បន្ថយគ្រឿងសពាវុធផ្សេងៗមិនដែលត្រូវបានគេចាត់ទុកថាជារឿងមិនទាន់នោះទេសហរដ្ឋអាមេរិកចក្រភពអង់គ្លេសបារាំងនិងប្រទេសប្រមាណ20ប្រទេសផ្សេងទៀតបានសហការគ្នាកាលពីថ្ងៃច័ន្ទម្សិលមិញដើម្បីប្រឆាំងនឹងការហាមឃាត់អាវុធនុយក្លេអ៊ែររបស់អង្គការសហប្រជាជាតិនេះប្រទេសរុស្ស៊ីនិងចិនក៏បានប្រឆាំងនឹងកិច្ចពិភាក្សានេះដែរហើយមិនបានចូលរួមនៅក្នុងកិច្ចពិភាក្សាអំពីសន្ធិសញ្ញាហាមឃាត់អាវុធនុយក្លេអ៊ែរនេះទេអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិលោកស្រីនីគីហេលីបាននិយាយកាលពីថ្ងៃច័ន្ទម្សិលមិញថាវិជាការងាររបស់មន្ត្រីរដ្ឋាភិបាលប្រទេសនីមួយៗក្នុងការរក្សាសវត្ថិភាពជូនប្រជាពលរដ្ឋរបស់ពួកគេអ្នកជំនាញរបស់អង្គការសហប្រជាជាតិមួយក្រុមកំពុងអំពាវនាវដល់ប្រទេសអារ៉ាប់រួមឬ United Arab Emirates ឲ្យដោះលែងសកម្មជនសិទ្ធិមនុស្សម្នាក់ជាបន្ទាន់ដោយនិយាយថាការចាប់ខ្លួនលោកជាការវាយប្រហារដោយផ្ទាល់ទៅលើការងាររបស់អ្នកការពារសិទ្ធិមនុស្សអ្នកជំនាញឯករាជ្យ3នាក់នៅការិយាល័យសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅក្នុងទីក្រុងហ្សឺណែវនៅថ្ងៃអង្គារនេះក៏បានទាមទាររកព័ត៌មានអំពីថាតើលោកអាម៉េតមិនស៊ូនៅទីណាដែរអ្នកជំនាញឯករាជ្យទាំង3នាក់នោះបាននិយាយថាការឃុំឃាំងលោកដោយសម្ងាត់នៅក្នុងប្រទេសអារ៉ាប់រួមឬ United Arab Emirates នឹងធ្វើទារុណកម្មលោកពួកគេទាំងអស់បានសម្ដែងនៃការព្រួយកង្វល់ថាលោកមែនស៊ូដែលត្រូវបានចាប់ខ្លួននៅក្នុងកិច្ចប្រតិបត្តិការមុនថ្ងៃរះនៅផ្ទះរបស់លោកកាលពីថ្ងៃទី20ខែមីនាបានត្រូវឃុំខ្លួនពីព្រោះតែការងាររបស់លោកជាមួយយន្តការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិលោកមែនស៊ូបានទទួលរង្វាន់ដ៏ល្បីល្បាញ Marine Annals កាលពីឆ្នាំទៅចំពោះការធ្វើឲ្យមានការយកចិត្តទុកដាក់អំពីការឃុំខ្លួនតាមទំនឹងចិត្តដែលពាក់ព័ន្ធនឹងការធ្វើទារុណកម្មហើយនឹងបញ្ហានានាជុំវិញតុលាការឯករាជ្យរបស់ប្រទេសអារ៉ាប់រួមឬ United Arab Emirates យោធាចិនបានធ្វើសមយុទ្ធនៅតាមបណ្ដោយព្រំដែនរវាងចិននិងមីយ៉ាន់ម៉ានៅថ្ងៃអង្គារនេះដែលការធ្វើសមយុទ្ធនេះជាការបង្ហាញកម្លាំងក្នុងការការពារប្រជាពលរដ្ឋរបស់ខ្លួននេះបើតាមការបញ្ជាក់របស់ទីភ្នាក់ងារព័ត៌មានស៊ីនហួសមយុទ្ធនេះធ្វើឡើងបន្ទាប់ពីមានការប៉ះទង្គិចរវាងកងកម្លាំងសន្តិសុខមីយ៉ាន់ម៉ានិងពួកឧទាមកសម្ព័ន្ធនៅក្នុងខែមីនានេះនៅក្នុងប្រទេសមីយ៉ាន់ម៉ាការប៉ះទង្គិចគ្នានេះបានបណ្ដាលឲ្យមនុស្សរាប់ពាន់នាក់កិច្ចចូលប្រទេសចិនដើម្បីស្វែងរកកន្លែងជ្រកកោនជាហេតុធ្វើឲ្យរដ្ឋាភិបាលក្រុងប៉េកាំងអំពាវនាវឲ្យមានការឈប់វាយប្រយុទ្ធគ្នាជាបន្តបន្តទៅទៀតនេះ VOA នឹងផ្សាយជូនសេចក្តីរាយការណ៍មានដូចតទៅរដ្ឋាភិបាលហាមឃាត់ការនាំចេញទឹកដោះម្ដាយពីដានការប្រាក់បង្កផលប៉ះពាល់ដល់រចនាសម្ព័ន្ធនៃមីក្រូហិរញ្ញវត្ថុកម្ពុជាការធ្វើចលនានៅពេលអង្គុយនៅកន្លែងធ្វើការគឺជាគន្លឹះសំខាន់ធ្វើឲ្យមានសុខភាពល្អហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីការវាយប្រហារនៅក្នុងទីក្រុងឡុងបន្ថែមឲ្យមានភាពតានតឹងទៅលើបញ្ហាពុជសាសនានិងអន្តរប្រវេសករណីឈប់បោកនិងចំនួនលើថ្ងៃឈប់សម្រាកកាន់តែធ្វើឲ្យអតីតគូប្រជែងចិននិងไต้หวันបែកបាក់គ្នាលោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington រដ្ឋាភិបាលកម្ពុជាបានថ្លែងថាទោះបីប្រទេសកម្ពុជាក្រយ៉ាងណាក្ដីក៏មិនអនុញ្ញាតឲ្យមានការនាំចេញទឹកដោះម្ដាយទៅក្រៅប្រទេសបាននោះឡើយការថ្លែងបែបនេះបានធ្វើឡើងបន្ទាប់ពីការនាំចេញទឹកដោះម្ដាយនេះត្រូវបានគេដឹងថាបានធ្វើឡើងដោយសម្ងាត់ក្នុងរយៈពេលប្រមាណ3ឆ្នាំមកហើយលោកហូរ៉ាស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅរាជរដ្ឋាភិបាលកម្ពុជានៅថ្ងៃអង្គារនេះបានចេញលិខិតច្រានចោលសំណើរបស់ក្រុមហ៊ុនក្នុងស្រុកមួយដែលចង់នាំចេញទឹកដោះម្ដាយពីប្រទេសកម្ពុជាទៅកាន់សហរដ្ឋអាមេរិកនេះបើតាមលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រី
đại ban chính phủ chỉ sát thừa nợ nơi ngay tìm một phần bảy khái mỹ nà ni lịch khách robot tì xây ca cả nợ robot trái ban chiến trao ca nom trên trận đòn một đài ní hai ca trên lịch khách ít vừa là nơi sờ pel đại một trái chọn khu robot cột xuống số khai bị bắt ban để đằng thá cột xuống một đại ban trên lịch khách anh nhạt ở miền ca nom trên trận đòn một đài pi protein campuchia từ cai protein nụt tê khung lịch khách robot tì xây ca cả nợ robot trái cho hạt lịch khách đòi lục robot lịch khách ca ngào hồng lý ban phát sai sầm nào robot crom hôn Cùng miệt đa đại minh chung mô khăn ông bình chi bình dịch cam hai thà Ambrosia Labs Co. Ltd. Lịch khăn ốc bán bình chạc khăn ông lịch đàm thà trái chất ca tục sạc bằng tôn trong phố ca promoting nâng nôm tranh tập đoàn mặt đáy phía Campuchia và tu chi Campuchia cổ lòng bạc giang ná có mân đoàn cầm rất lụa tập đoàn mặt đáy đài. Lục lý sở văn, nè nôm phía cửa xuống sức khá phía bác bán bạm VOA ta mặt đáy xung cung Facebook nơi thay ông kia này thà cửa xuống mặt đáy trên lịch khách phá ca ở miền ca promote tập đoàn mặt đáy Đói xa tại ca ní, tới tay tập tuôn bàn ca này nhát bì cả nạng cam mê tích ca krom sự lột thỏa chiệt. Lục thà cổ xuống xe nhất bàn này nhát ở miền ca promol. Nâng nôm trên trực đoàn mà nụ ní đòi khuyên ca này nhát bì cổ xuống sụp khắp bị bàl. Tại lúc bàn bàn bình tranh chú mua ông bì cổ xuống nà mối nụ tì. Lục bàn bàn thèm khổng này đàn thá côn nâng dục bài rô bọc cổ xuống sụp khắp bị bàl. Cứ lước tất chất ai mặt đai khuất công tích đo từ côn côn rô bọc bụ kế. Đảm bây ai côn tàng nôm mê กรมเน็ตเวิร์กการเงินและสิทธิสตรีดังใบกาอภิวัตในประเทศกัมพูชาบานความตรอจมพัวพิธีนาการระบบรัฐบาลได้บานสำหรับบัตรเจ้าสิว่านอมเจนจิตรดอมดายได้บานเทเวลางได้เลี่ยมอ๋อระยะเปลี่ยนปีตะใบชนะหมกหายปุกีทลายท้าสิว่ากำนอมเจนจิตรดอมดายนี้คือจิการรวมรวบสิทธิระบบกฎหมายอย่างทุนทงอขนงการรู้เรียนมินจิวัตนังการลุ่ดล่วงปัญญาสมาร์ตได้โดยการบ้านตุดดอมดายเนสเรย์รู้สุขเพียบนี่จิการปฏิบัติในองค์การ gender หนึ่งอภิวัตน์นำไปกัมพูชาให้กัตตาจีเอดีซีมิ้นประสาทาในขนมจีซักบ้านใหญ่ท่าตึกดอนนั้นช่วยดอลกมาฉลาดแต่งปีกากาปีจุ่มนื้อตั้งปีกาถือเอาสารพิงกายระบบกมาหนึ่งริทมทวัดให้ช่วยเอาเมียนปัญญาสมาร์ตได้เตียนจังบางสันทีปัจจัยจนยืนเช่นเนี่ย ตัวไตรยงลวดตึกดาวไฮโกนระบบครัวแบบเมียนไอสำหรับจริงจังจีบันนั้นง่ายยานักก็ยังอับดังท่าตาประเทศปรัชญาเยอะนั้นหนึ่งจูบิบัตไออัมพีพนัยกาอภิวัตทุนเพียนมนุษย์นั้นเมียนจีบัตไอทุนโง่ได้หรืออ่อนอันนั้นคือเพียสำนัวระบบยืนยืนกู้ปิจารณาไปเลยปัญญานั้นไอขยมปัจจัยกรมเตลจุบโปกาจารันเจ้าระบบรัฐบาล ក្នុងការធ្វើជំនួយបែបនឹងអ្នកស្រីបានបន្ថែមថាសេវាកម្មលក់ទឹកដោះនេះទំនងជាត្រូវបានបិទនៅក្នុងប្រទេសផ្សេងៗទៀតទើបសេវានេះបានមកដល់ប្រទេសកម្ពុជាជាទីដែលមានស្ត្រីក្រីក្រជាច្រើនដែលរងសម្ពាធសេដ្ឋកិច្ចក្នុងគ្រួសារខ្ញុំគិតថានៅប្រទេសកម្ពុជាមិនមែនជាប្រទេសទីមួយក្នុងការធ្វើអាជីវកម្មនោះទេប្រហែលជាបណ្ដាប្រទេសផ្សេងៗហ្នឹងគេបានបិទ เปิดเรื่องนั้นมองดอสกไม้ให้ยังมือและยังมือสตรีเด็ดบอลในตึกบอลนั้นคือที่สตรีได้กวาดเศรษฐกิจกวาดไกลครอให้สถานะเพียบในการอบรมบอกกวาดนั้นในเมียนกุมรัดได้อย่างนี้ VOA พยายามส่งการที่ใบปีตำนานระบบกรมหุ่น Ambrosia Labs Co. Ltd. ปัจจัยมันตัวตัวบานหรือไรโดยซาตามต้นในไอกิซา របស់ក្រុមហ៊ុនដែលចុះក្នុងគេហទំព័រក្រសួងពាណិជ្ជកម្មក្រុមហ៊ុនមិនមានលេខទូរស័ព្ទនោះទេឯកសារដែលបង្ហោះលើគេហទំព័រក្រសួងពាណិជ្ជកម្មបានឲ្យដឹងថាគោលបំណងពាណិជ្ជកម្មរបស់ក្រុមហ៊ុននេះគឺផ្ដោតលើសេវាផ្ដល់អាហារភេសជ្ជៈនិងថ្នាំជក់ជាដើមលោកស្រីដេបូរ៉ាកូមីនីប្រធានមូលនិធិអង្គការសហប្រជាជាតិដើម្បីកុមារហៅកាត់ថា UNICEF នៅប្រទេសកម្ពុជាបានបញ្ជាក់ប្រាប់ VOA តាមសារអេឡិចត្រូនិកឬអ៊ីមែលនៅថ្ងៃអង្គារនេះថាការសម្រេចចិត្តរបស់រដ្ឋាភិបាលក្នុងការហាមឃាត់មិនឲ្យមានការនាំចេញទឹកដោះម្ដាយនេះនឹងជួយស្ត្រីក្រីក្រកម្ពុជាឲ្យគេចផុតពីការកេងប្រវ័ញ្ចដោយការលក់ទឹកដោះរបស់ពួកគេលោកស្រីបានសរសេរក្នុងន័យដើមថាមូលនិធិ UNICEF គាំទ្រការចាត់វិធានការរបស់រដ្ឋាភិបាលក្នុងការហាមឃាត់ការធ្វើអាជីវកម្មលើទឹកដោះរបស់ពលរដ្ឋកម្ពុជា ដើម្បីការប្រើប្រាស់នៅក្រៅប្រទេសការសម្រិតយកទឹកដោះម្ដាយមិនគួរណាត្រូវបានធ្វើឡើងដោយការកេងប្រវ័ញ្ចលើស្ត្រីកម្ពុជាក្រីក្រនិងងាយរងគ្រោះសម្រាប់គោលបំណងអាជីវកម្មនោះទេទឹកដោះម្ដាយត្រូវបានចាត់ទុកថាជាជាលិកាការរបស់មនុស្សគឺដូចជាឈាមហើយដូចនេះការធ្វើអាជីវកម្មលើទឹកដោះម្ដាយនេះមិនត្រូវទទួលបានការគ្រប់គ្រងនោះទេលោកស្រីបន្តថាការសម្រិតយកទឹកដោះម្ដាយអាចត្រូវបានធ្វើឡើងដោយការប្រុងប្រយ័ត្ន
nông cả nơi chui đo tỷ ruộng đại bộ chôm nâng cao rong cua khăng nơi nông bộ tế vận tải mình men sản phẩm cà thu ách chi việc cắm nụt tê rây cà pì rây thanh niên nông bến khi nhom hồ rễ sậy VOA bồn cà bọt chát cầm bạc sa khum sừng cát rát tháp bìa Campuchia ban bằng quắp ao sạp ban micro heran vật thổ cấm nát cà prạ lơ cấm chay thay nâng cấm chay bàn thám lơ bầm nọ chả nông át ra khu bộ một phát trầm đập rầm bay phía rối nông mới chầm chập tăng bị thay tim môi khai mê sa nịt tỏ từ លោក Robert Carmichael និងកញ្ញាខខាន់សុគមនោរៀបការរឿងនេះពីរាជធានីភ្នំពេញហើយនាងតែនសុកស្រីនិតប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅបើសិនជាមិនខ្ចីប្រាក់បន្ថែមលើបំណុលចាស់ទេនោះអ្នកស្រីអិនសុខៃដែលមានមុខរបរជាកម្មកររោងចក្រនឹងមិនជួបបញ្ហាអ្វីនោះទេដោយសារតែអ្នកស្រីទើបតែទទួលបានកម្ចីក្នុងរយៈពេល4ឆ្នាំពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបាន2-3ខែប៉ុណ្ណោះស្ត្រីវ័យ32ឆ្នាំរូបនេះបានប្រាប់ VOA ឲ្យដឹងថាខ្ចីលុយពីម៉ោងខ្ចី5000ដុល្លារ5000អញ្ចឹងហើយទៅខ្ញុំទិញមួនធ្វើផ្ទះហ្នឹងហើយខ្ញុំទិញប្តីខ្ញុំទិញទូកទិញអីហ្នឹងទៅរាយមកយាយអីនោះសម្រាប់កម្ចីនេះអ្នកស្រីត្រូវបង់ការប្រាក់ក្នុងអត្រា 22% ក្នុងមួយឆ្នាំបើតាមបទដ្ឋានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុកម្ពុជាកម្ចីរបស់អ្នកស្រីសុខៃគឺស្ថិតក្នុងបរិមាណធំជាទូទៅ 70% នៃអតិថិជនយកកម្ចីក្រោមសាច់ប្រាក់500ដុល្លារកម្ចីទាំងនេះភាគច្រើនមានរយៈពេលក្រោមមួយឆ្នាំហើយអតិថិជនត្រូវបង់ការប្រាក់ក្នុងអត្រា 30% ឬខ្ពស់ជាងនេះដោយសារតែកម្ចីសាច់ប្រាក់តិចត្រូវចំណាយច្រើនក្នុងការចាត់ចែងយ៉ាងណាមិញការចំណាយនេះមិនបានកាត់បន្ថយតម្រូវការកម្ចីនោះទេដែលការនេះជួយដល់កំណើននៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនៅកម្ពុជាដែលមានប្រជាពលរដ្ឋសរុបចំនួន15លាននាក់គិតមកត្រឹមឆ្នាំ2015នៅកម្ពុជាអ្នកដាក់ប្រាក់បញ្ញើមានចំនួន1លាន5សែននាក់ហើយអ្នកខ្ចីប្រាក់មានចំនួន2លាននាក់ពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុគ្រប់ខេត្តក្រុងកម្ចីស្ទើរតែទាំងអស់គឺប្រមូលផ្ដុំដោយប្រជាពលរដ្ឋដែលរស់នៅក្រៅទីក្រុងភ្នំពេញហើយអ្នកខ្ចីប្រាក់ភាគច្រើនគឺជាស្ត្រីបើទោះបីជាអតិថិជនថ្មីត្រេកអរនឹងសេចក្តីប្រកាសរបស់រដ្ឋាភិបាលជំវិញការដាក់ពិដានការប្រាក់ថ្មីនេះក្តីក៏គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនឹងមិនសប្បាយចិត្តនោះទេជាស្ដែងសេចក្តីសម្រេចឲ្យអនុវត្តការដាក់ពីដានការប្រាក់នេះដែលនឹងកើតឡើងមុនការបោះឆ្នោតឃុំសង្កាត់នៅឆ្នាំនេះនិងមុនការបោះឆ្នោតថ្នាក់ជាតិនៅពាក់កណ្ដាលឆ្នាំ2018ខាងមុខនេះបានធ្វើឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមានការភ្ញាក់ផ្អើលក៏ប៉ុន្តែពេលវេលានៃសេចក្តីសម្រេចនេះមានមូលដ្ឋាននយោបាយច្បាស់លាស់អ្នកខ្ចីប្រាក់ដូចជាអ្នកស្រីសុខៃភាគច្រើនដាក់ប្លង់ដីឬប្លង់ផ្ទះជាវត្ថុបញ្ចាំដែលនេះមានន័យថាពួកគេប្រឈមនឹងគ្រោះថ្នាក់នៃការបាត់បង់ផ្ទះនិងដីបើសិនជាពួកគេមិនអាចបង់ការប្រាក់បានត្រឹមត្រូវបន្ថែមលើនេះប្រជាពលរដ្ឋជាច្រើនអ្នកជឿថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុគឺជាកម្មសិទ្ធិរបស់រដ្ឋាភិបាលមួយផ្នែកគឺដោយសារតែមេភូមិខ្លះនៃគណៈបកកណ្ដាលអំណាចដើរតួនាទីជាភ្នាក់ងារឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដោយសារតែបញ្ហារឹបអូសដីធ្លីដ៏រសើបនិងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាន់តែខិតជិតមកដល់រដ្ឋាភិបាលខំប្រញាប់ប្រញាល់ផ្លាស់ប្ដូរការយល់ខុសរបស់ប្រជាពលរដ្ឋគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុខ្លះត្រូវបានបង្គាប់ឲ្យផ្លាស់ប្ដូរនិមិត្តសញ្ញារបស់ខ្លួនដើម្បីឲ្យខុសពីនិមិត្តសញ្ញារបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលើសពីនេះក៏មានយុទ្ធនាការទូទាំងប្រទេសមួយដែលតម្រូវឲ្យគ្រប់ការហៅទូរស័ព្ទទាំងអស់មានការផ្សាយជាសារសំឡេងមួយប្រាប់ទៅកាន់អ្នកហៅទូរស័ព្ទថាគ្រប់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់នៅកម្ពុជាជារបស់ឯកជនមិនមែនជារបស់រដ្ឋនោះទេការដាក់ពីដានអត្រាការប្រាក់មិនមែនជាបញ្ហាថ្មីនោះទេប្រទេសចំនួនជាង60ក្នុងចំណោមប្រទេសជាសមាជិកនៃធនាគារពិភពលោកសរុបចំនួន152ប្រទេសមានការដាក់ពីដានការប្រាក់នេះដែរដោយសារតែតាមទ្រឹស្ដីការដាក់ពីដានការប្រាក់នេះជួយការពារអតិថិជនពីអត្រាការប្រាក់ខ្ពស់ធានាឲ្យមានការទទួលបានហិរញ្ញវត្ថុបន្ថែមនិងការជួយឲ្យកម្ចីកាន់តែងាយស្រួលទទួលបានក៏ប៉ុន្តែការអនុវត្តជាក់ស្ដែងការដាក់ពីដានការប្រាក់នេះអាចមានផលប៉ះពាល់ផ្សេងពីនេះនេះបើតាមលោក Steven Higgins នៃក្រុមហ៊ុនប្រឹក្សាយោបល់ Mekong Strategic Partners លោក Higgins បានបន្ថែមទៀតថាការចំណាយច្រើនមានន័យថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុចាំបាច់ត្រូវកំណត់អត្រាការប្រាក់ 30% សម្រាប់កម្ចីក្នុងតម្លៃសាច់ប្រាក់ $500 ដុល្លារដែលអាចបង់រំលោះបានក្នុងរយៈពេលជាង9ខែអត្រាការប្រាក់នេះមើលទៅហាក់ដូចជាខ្ពស់ក៏ប៉ុន្តែគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុត្រូវបង់ថ្លៃមូលធនដែលត្រូវបានប្រាប់ប្រាស់និងថ្លៃទូទាត់កម្ចីក្នុងទឹកប្រាក់ $120 នេះមានន័យថា
អត្រាចំណេញពីការប្រាក់នេះមានចំនួនត្រឹមតែ 4% ប៉ុណ្ណោះការកំណត់ការប្រាក់ខ្ពស់បំផុតត្រឹម 18% នេះមានន័យថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនឹងខាត់បង់ប្រាក់ចំណេញពីកម្ចីតូចៗដែលមានទឹកប្រាក់សរុបចំនួនប្រមាណ 1,000 លានដុល្លារនៃចំនួនទឹកប្រាក់កម្ចីសរុប 3,000 លានដុល្លារលោក Hagens បានឲ្យដឹងថាជាលទ្ធផលការដាក់ពីដានការប្រាក់នេះនឹងបណ្ដាលឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុជាច្រើនឈប់ផ្ដល់កម្ចីតូចៗហើយតំបន់ជនបទនឹងខាត់បង់កម្ចីដែលមានទឹកប្រាក់ប្រមាណ 1,000 លានដុល្លារក្នុងមួយឆ្នាំហើយប្រជាពលរដ្ឋជាច្រើននឹងត្រូវបង្ខំចិត្តខ្ចីលុយពីអ្នកចងការប្រាក់ដែលតែងតែយកការប្រាក់ខ្ពស់ជាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុលោក Hagens បានលើកឡើងថាស្ថានមីក្រូហិរញ្ញវត្ថុប្រឈមនឹងជំរើសដ៏លំបាកមួយគឺត្រូវស្វែងរកមធ្យោបាយទាញយកថ្លៃឈ្នួលខ្ពស់ជាងនេះឬត្រូវបិទគ្រឹះស្ថានរបស់ខ្លួនគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដ៏ធំមួយឈ្មោះប្រាសាក់កំពុងតែព្យាយាមប្រែក្លាយគ្រឹះស្ថានរបស់ខ្លួនទៅជាធនាគារពាណិជ្ជសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាឬហៅកាត់ថា CMA បានលើកឡើងយ៉ាងមុតមមនៅក្នុងសន្និសីទសារព័ត៌មានមួយនៅទីក្រុងភ្នំពេញកាលពីថ្ងៃប្រហោះកន្លងទៅនេះថាសមាជិករបស់ខ្លួនចាំបាច់ត្រូវកាត់បន្ថយថ្លៃចំណាយហើយពង្រឹងផ្នែកប្រសិទ្ធភាពដើម្បីបន្តសេវាកម្មរបស់ខ្លួនលោកហួតអៀងតុងប្រធានសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាបានលើកឡើងថាការចរចាដែលកំពុងធ្វើឡើងនេះមានន័យថាធនាគារជាតិកំពុងតែពិចារណាកាត់បន្ថយថ្លៃឈ្នួលរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហើយអាចនឹងពន្យាពេលដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុក្នុងការបង់ថ្លៃប្រាក់បំរុងនិងក្នុងការបំពេញទៅតាមតម្រូវការមូលធនលោកក៏បានទទូចស្នើឲ្យសមាជិកមីក្រូហិរញ្ញវត្ថុខ្លះបន្តផ្ដល់កម្ចីតូចៗផងដែរលោកមីកលយ៉ានអ្នកជំនាញសេដ្ឋកិច្ចនិងជាទីប្រឹក្សាជាន់ខ្ពស់របស់រដ្ឋាភិបាលបានឲ្យដឹងថាមានការពិភាក្សាអំពីការដាក់ពីដានការប្រាក់នេះជាយូរមកហើយលោកមីកលយ៉ានគាំទ្រសេចក្តីសម្រេចឲ្យមានការដាក់ពីដានការប្រាក់មួយផ្នែកដោយសារតែវាជួយការពារអ្នកខ្ចីប្រាក់តិចតួចនៅតាមតំបន់ជនបទកុំឲ្យធ្លាក់ក្នុងបំណុលដែលពាក់ព័ន្ធនឹងវិស័យកសិកម្មដែលអត្រាចំណេញគឺ 15% ដែលត្រូវបានចាត់ទុកថាខ្ពស់ការខ្ចីប្រាក់ក្នុងអត្រាការប្រាក់ 30% សម្រាប់ប្រាក់ចំណេញក្នុងអត្រា 15% នេះនឹងនាំឲ្យមានការខាត់បង់ប្រាក់ចំណេញក្រោយពីទូទាត់ពន្ធនិងចំណាយផ្សេងៗលោកមីកលយ៉ានក៏បានកត់សម្គាល់ផងដែរថាវិស័យមីក្រូហិរញ្ញវត្ថុគឺជាផ្នែកតូចមួយនៃប្រព័ន្ធហិរញ្ញវត្ថុទាំងមូលលោកបានលើកឡើងថាក៏ប៉ុន្តែបញ្ហាមួយដែលមិនទាន់ច្បាស់នោះគឺថាតើសេចក្តីសម្រេចនេះនឹងបង្កឲ្យមានការដកប្រាក់បញ្ញើពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយឬក៏ច្រើនជាងនេះពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំង7នៅប្រទេសកម្ពុជាដែលទទួលប្រាក់បញ្ញើប្រាក់បញ្ញើនេះមានអត្រា 90% នៃទីផ្សារមីក្រូហិរញ្ញវត្ថុសរុបសមាជិកក្រុមប្រឹក្សានៃសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាបានឲ្យដឹងកាលពីថ្ងៃប្រហោះកន្លងទៅនេះថាពួកគេមិនព្រួយបារម្ភពីការដកប្រាក់បញ្ញើនេះទេលោកមីកលយ៉ានក៏បានយល់ស្របផងដែរថាហានិភ័យនៃការដកប្រាក់បញ្ញើនេះមានតិចក៏ប៉ុន្តែសេចក្តីសម្រេចនេះក៏ជំរុញឲ្យមានគម្រោងធានារ៉ាប់រងលើប្រាក់បញ្ញើដែលចាំបាច់ត្រូវពិភាក្សាដើម្បីធានាប្រាក់បញ្ញើរបស់អ្នកផ្ញើប្រាក់បើយោងតាមធនាគារជាតិអ្វីដែលមិនទំនងនៅក្នុងសេចក្តីសម្រេចរបស់រដ្ឋាភិបាលនេះគឺថាអ្នកខ្ចីប្រាក់ភាគច្រើនពេញចិត្តនឹងប្រព័ន្ធការប្រាក់ដែលកំពុងអនុវត្តនាពេលបច្ចុប្បន្ននេះហើយភាគច្រើនពួកគេចំណេញពីកម្ចីរបស់ពួកគេពីព្រោះថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុយកការប្រាក់ទាបជាងការប្រាក់របស់អ្នកចងការនេះពេលអនាគតការរួមបញ្ចូលគ្នានៃវិស័យមីក្រូហិរញ្ញវត្ថុនឹងកើតមានឡើងក៏ប៉ុន្តែបញ្ហាដែលមិនដឹងច្បាស់នោះគឺថាតើប្រជាពលរដ្ឋក្រីក្រនៅតាមតំបន់ជនបទនឹងអាចទទួលបានកម្ចីខ្នាតតូចដែលមានការប្រាក់សមរម្យបានទៀតដែរឬក៏យ៉ាងណាពីរដ្ឋធានី Washington ខ្ញុំទីនសុកស្រីនិត VOA លោកវីរៈធូដែលជាព្រះសង្ឃព្រះពុទ្ធសាសនាជាតិនិយមមីយ៉ាន់ម៉ាបានប្រើប្រាស់ភាសាប្រមាថមើងងាយជាយូរយារណាស់មកហើយនៅខែមករាឆ្នាំ2015ព្រះសង្ឃរូបនេះបានហៅលោកស្រីយ៉ាងហ៊ីលីអ្នកធ្វើរបាយការណ៍ពិសេសខាងសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅក្នុងប្រទេសភូមាថាជាស្រីពេជ្រានៅក្នុងកិច្ចសម្ភាររយៈពេល60នាទីដែលបានផ្សាយកាលពីខែតុលានៅឆ្នាំនោះដែរព្រះសង្ឃរូបនោះបាននិយាយថាពួកអ្នកកាន់សាសនាអ៊ីស្លាមដែលមានចំនួន 5% នៃប្រជាពលរដ្ឋភូមាកំពុងប្រមាថមើងងាយប្រទេសមីយ៉ាន់ម៉ានៅក្រោមរដ្ឋបាលមុនរបស់ប្រធានាធិបតីធីនសេនដែលគ្រប់គ្រងដោយពួកយូធាបដិជនវីរៈធូបានទទួលរងការរិះគន់តិចតួចពីកំណត់សង្គាល់របស់ព្រះអង្គដែលជារឿយៗនៅពេលដែលព្រះអង្គទេសនាជាសាធារណៈឬផ្សាយនៅតាមគេហទំព័រ Facebook ដ៏មានប្រជាប្រិយភាពរបស់ព្រះអង្គក្រោយពីគណៈបកសម្ព័ន្ធភាព
ប្រជាធិបតេយ្យរបស់លោកស្រីអង្សានសុជីបានឡើងកាន់អំណាចកាលពីជិត1ឆ្នាំមុនវិធីនេះបានផ្លាស់ប្ដូរនៅដើមខែនេះពួកមន្ត្រីសាសនាបានហាមឃាត់ព្រះតេជគុណវីរធូមិនឲ្យសូត្រធម៌មួយឆ្នាំបន្ទាប់ពីព្រះអង្គបានសរសេរនៅគេហទំព័រ Facebook របស់ព្រះអង្គដើម្បីថ្លែងអំណរគុណជនសង្ស័យដែលរងការចោទប្រកាន់ពីការធ្វើឃាតលោកកូនីទីប្រឹក្សារដ្ឋាភិបាលកាលពីខែមករាហើយក្រោយមកនៅក្នុងសន្ទរកថាអុចអាលដែលព្រះអង្គបានប្រាប់ពួកស្ត្រីថាពួកគេគួររៀបការជាមួយសត្វឆ្កែប្រសើរជាងរៀបការជាមួយពួកអ្នកកាន់សាសនាអ៊ីស្លាមរបាយការណ៍មួយដែលចេញផ្សាយដោយអង្គការស្រាវជ្រាវជាន់ខ្ពស់មួយរបស់សហរដ្ឋអាមេរិកបានបញ្ជាក់ថាប្រទេសចិនចិត្តបញ្ចប់កិច្ចការសាងសង់របស់ខ្លួននៅលើកោះសបនិមិត្តនៅក្នុងសមុទ្រចិនខាងត្បូងហើយដែលក្រោយពីបញ្ចប់កិច្ចការសាងសង់នេះប្រទេសចិននឹងមានលទ្ធភាពដាក់យន្តហោះចម្បាំងនិងគ្រឿងសពាវុធយោធាផ្សេងៗនៅក្នុងតំបន់ដែលមានចំនួននោះមជ្ឈមណ្ឌលសម្រាប់ការសិក្សាយុទ្ធសាស្ត្រនិងអន្តរជាតិ CSIS ដែលមានមូលដ្ឋាននៅក្នុងរដ្ឋធានី Washington បានវិភាគលើរូបភាពពីផ្កាយរណបនាពេលថ្មីៗនេះនិងបានធ្វើការសន្និដ្ឋានថាផ្លូវយន្តហោះកន្លែងផ្ទុកយន្តហោះកន្លែងដាក់ប្រព័ន្ធរ៉ាដានិងរបាំងការពារមីស៊ីលដ៏រឹងមាំរបស់ចិនបានបញ្ចប់ការសាងសង់រួចរាល់ហើយឬក៏ជិតបញ្ចប់ហើយរបាយការណ៍ដែលបានចេញផ្សាយកាលពីថ្ងៃច័ន្ទម្សិលមិញទំនងជាការបង្ហាញឲ្យឃើញពីការសន្និដ្ឋានមួយដែលថាប្រទេសចិនកំពុងប្រើប្រាស់គម្រោងសាងសង់កោះរបស់ខ្លួនដើម្បីពង្រឹងការទៀមទាកាន់កាប់លើតំបន់ភាគច្រើនបំផុតនៅក្នុងសមុទ្រចិនខាងត្បូងកោះស៊ូប៊ីមីឈីហ្វនិង Fiery Cross ដែលជាកោះស្ថិតក្នុងរបាយការណ៍សិក្សាស្រាវជ្រាវនេះគឺជាផ្នែកនៃបណ្ដុំកោះ Spratly ដែលត្រូវបានទៀមទាកាន់កាប់ទាំងស្រុងឬមួយផ្នែកដោយប្រទេសចិនហ្វីលីពីនវៀតណាមម៉ាឡេស៊ីប្រ៊ុយណេនិងកោះតៃវ៉ាន់នៅលើកោះនីមួយៗរដ្ឋាភិបាលចិនបានសាងសង់កន្លែងសម្រាប់ផ្ទុកយន្តហោះចម្បាំង24គ្រឿងនិងយន្តហោះធំធំ4ឬ5គ្រឿងទៀតដូចជាយន្តហោះទម្លាក់គ្រាប់បែកឬយន្តហោះផ្ដល់សញ្ញាប្រកាសអាសន្នជាដើមនេះបយងតាមរបាយការណ៍របស់អង្គការ CSIS របាយការណ៍របស់អង្គការ CSIS នេះបានបញ្ជាក់ថាឥឡូវនេះរដ្ឋាភិបាលក្រុងប៉េកាំងអាចដាក់ពង្រាយគ្រឿងសពាវុធយោធានានានៅលើប្រជុំកោះ Spratly ពេលណាក៏បានដែរពួកមន្ត្រីកូរ៉េខាងត្បូងនិយាយថាក្រុមជួយសង្គ្រោះបានរកឃើញសាកសពមនុស្សម្នាក់ដែលអាចជាជនរងគ្រោះបាត់ខ្លួននៃជនរងគ្រោះបាត់ខ្លួនមួយចំនួននៃមហន្តរាយលិចសាឡាងដឹកមនុស្សនៅឆ្នាំ2014ដែលបានសម្លាប់មនុស្សជាង300នាក់ក្រសួងនាវាចរបានប្រាប់ឲ្យដឹងថាសាកសពនោះបានត្រូវគេរកឃើញនៅក្នុងតំបន់ដែលពួកនាវិកបានស្រង់កំទេចបាក់បែករបស់កប៉ាល់នោះកាលពីសប្តាហ៍មុនសាឡាងដឹកមនុស្សបានកន្លាប់នៅខែមេសាឆ្នាំ2014ដោយមានមនុស្ស476អ្នកនៅលើនោះភាគច្រើននៃអ្នកធ្វើដំណើរទាំងនោះជាសិស្សវិទ្យាល័យនៅពេលដែលសាឡាងនោះបានធ្វើដំណើរពីទីក្រុងអ៊ីនជន់ទៅកាន់កោះលំហែកាយជាជូមនុស្សទាំងអស់304អ្នកបានស្លាប់នៅក្នុងអ្វីដែលជាមហន្តរាយនាវាដ៏អាក្រក់បំផុតរបស់ប្រទេសកូរ៉េខាងត្បូងបុគ្គលិកជួយសង្គ្រោះបានរកឃើញសាកសពមនុស្សស្ទើរតែទាំងអស់គ្រោះមហន្តរាយនោះបានផ្ដោតលើការខ្វះសមត្ថភាពជួយសង្គ្រោះគ្រាអាសន្នរបស់រដ្ឋាភិបាលក៏ប៉ុន្តែបញ្ហានេះក៏បានលាតត្រដាងពីបញ្ហាពុករលួយហើយនឹងបាត់បញ្ញត្តិមិនល្អដែលបានបណ្ដាលឲ្យមានការស្រែកតវ៉ាប្រឆាំងជាសាធារណៈដែលមួយផ្នែកបណ្ដាលមកពីលោកស្រីប្រធានាធិបតីប៉ាគុនហ៊ីដែលត្រូវគេទម្លាក់ចេញពីតំណែងបុគ្គលិកអង្គការក្រៅរដ្ឋាភិបាលជនជាតិតៃវ៉ាន់មួយរូបដែលធ្វើការដើម្បីផ្សព្វផ្សាយលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសចិនត្រូវបានអាជ្ញាធរចិនឃុំខ្លួនបន្ទាប់ពីបានធ្វើដំណើរទៅកាន់ប្រទេសចិនដីគោកកាលពីដើមខែនេះនេះតាមការបញ្ជាក់របស់ភរិយាបុគ្គលិកអង្គការក្រៅរដ្ឋាភិបាលនេះនៅថ្ងៃអង្គារនេះលោកលីមីងជេអាយុ42ឆ្នាំគឺជាបុគ្គលិកក្រៅរដ្ឋាភិបាលដែលត្រូវគេឃុំខ្លួននោះលោកបានបាត់ការតាក់ទងនៅថ្ងៃទី19ខែមីនាបន្ទាប់ពីលោកបានធ្វើដំណើរពីទីក្រុងម៉ាកាវទៅដល់ទីក្រុងជូហៃស្ថិតនៅភាគអាគ្នេយ៍ប្រទេសចិននេះបើយោងតាមការបញ្ជាក់របស់រដ្ឋាភិបាលតៃវ៉ាន់ក្រុមប្រឹក្សាតៃវ៉ាន់ទទួលបន្ទុកកិច្ចការចិនដីគោកបានឲ្យដឹងថាអាជ្ញាធរចិនមិនទាន់បានឆ្លើយតបចំពោះសំណើរបស់តៃវ៉ាន់សួររកទីកន្លែងរបស់លោកលីមីងជេនោះទេប៉ុន្តែភរិយារបស់លោកបានបញ្ជាក់ថាលោកត្រូវបានអាជ្ញាធរចិនឃុំខ្លួនលោកអាមេតខាត់រ៉ាដាសកម្មជនប្រឆាំងរបបអាប់ថេតនៃប្រទេសអាហ្វ្រិកខាងត្បូងដែលបានឋិតនៅក្នុងគុករាប់សិបឆ្នាំជាមួយលោកណេសិនមែនដូឡាបានទទួលមរណភាពក្នុងជនមានអាយុ87ឆ្នាំមូនីធីខាត់រ៉ាដាបានប្រកាសនៅថ្ងៃអង្គារនេះថាលោកបានទទួលមរណភាពនៅឯមន្ទីរពេទ្យក្នុងទីក្រុង Johannesburg
បន្ទាប់ពីធ្លាក់ខ្លួនឈឺភ្លាមភ្លាមក្រោយពីការវះខាត់ខួរក្បាលសកម្មភាពរបស់លោកប្រឆាំងនឹងការគ្រប់គ្រងដោយជនជាតិស្បែកសភៀតតិចនៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងបាននាំមានការប្តឹងចោទប្រកាន់លោកនៅក្នុងតុលាការឆ្នាំ1964ដែលបានបញ្ជូនលោកទៅកាន់ពន្ធនាគារតទៅនេះជាបទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងនៅក្នុងដំណើរទស្សនកិច្ចកាលពីពេលថ្មីៗនេះរបស់លោកក្នុងប្រទេសចិនលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson បានមានប្រសាសន៍ថាជាការមានសារៈសំខាន់ដែលពួកមេដឹកនាំនៃប្រទេសយើងទាំងពីរធ្វើការសន្ទនាគ្នាថែមទៀតដើម្បីអភិវឌ្ឍការយល់រួមគ្នាមួយដែលនឹងណែនាំទំនាក់ទំនងរបស់យើងសម្រាប់ពេលកន្លះសតវត្សខាងមុខលោកបាននិយាយបន្ថែមថាសហរដ្ឋអាមេរិកនិងប្រទេសចិនជាប្រទេសពីរដែលមានសន្តិកិច្ចធំបំផុតក្នុងពិភពលោកនឹងយើងត្រូវតែឧបត្ថម្ភចំផ្ដើមស្ថិរភាពនឹងការលូតលាស់ប្រទេសទាំងពីររបស់យើងគួរមានការតាក់ទងគ្នាខាងពាណិជ្ជកម្មដល់វិជ្ជមានមួយដែលមានភាពយុត្តិធម៌និងផ្ដល់ប្រាក់ចំណេញដល់ប្រទេសទាំងពីរហើយយើងនឹងធ្វើការដើម្បីជំរុញការនេះលោករដ្ឋមន្ត្រីទីលីសិនបានពិភាក្សាអំពីសារៈសំខាន់នៃការថែរក្សាឲ្យមានស្ថិរភាពនិងសន្តិសុខនៅក្នុងប៉ែកអេសាននៃទ្វីបអាស៊ីនិងក្នុងភូមិភាគអាស៊ីប៉ាស៊ីហ្វិកលោកទីលីសិនបាននិយាយថាយើងបានកត់សម្គាល់ថាកិច្ចខិតខំប្រឹងប្រែងដែលបានត្រូវធ្វើកាលពី20ឆ្នាំមុននេះមិនបានទទួលជោគជ័យទេរហូតមកដល់ពេលនេះក្នុងការកាត់បន្ថយការគំរាមកំហែងដាក់ឲ្យមានដោយកម្មវិធីអាវុធមិនត្រឹមត្រូវតាមច្បាប់នៃប្រទេសកូរ៉េខាងជើងដោយសារគោលនយោបាយមានចែងរបស់ប្រទេសចិនគឺការធ្វើមិនឲ្យឧបទ្វីបកូរ៉េមានអាវុធប៉ារម៉ាណូយើងធ្វើការបដិញ្ញាជាតិថ្មីដោយធ្វើការជាមួយគ្នាដើម្បីនិយាយបញ្ចុំចូលរដ្ឋាភិបាលកូរ៉េខាងជើងឲ្យជ្រើសរើសយកមេគាល្អប្រសើរជាងមុននិងអនាគតមួយប្លែកពីមុនសម្រាប់ប្រជារាស្ត្រផងខ្លួនលោករដ្ឋមន្ត្រីទីលីសិនបានគូបញ្ជាក់សារៈសំខាន់នៃការប្រព្រឹត្តតាមបទបញ្ជាផ្អែកលើបទបញ្ញត្តិដើម្បីដោះស្រាយចំនួនក្នុងសមុទ្រចិនខាងត្បូងនិងសេរីភាពនៃការធ្វើនាវាចរនិងការហោះហើរលើតំបន់នោះលោករដ្ឋមន្ត្រីការបរទេសអាមេរិកក៏បាននិយាយច្បាស់លាស់ដែរថាលោកនឹងបន្តការពារសេចក្តីថ្លៃថ្នូរសកលដូចជាសិទ្ធិមនុស្សនិងសេរីភាពខាងសាសនាសម្រាប់ប្រជារាស្ត្រចិនផងដែរលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងអនឡងណានជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភីដានឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុភីដាបាទសូមអរគុណពេជ្រចិន្តាអគ្គរដ្ឋទូតមកពីអង្គការអូតង់និងអគ្គរដ្ឋទូតរុស្ស៊ីនឹងជួបពិភាក្សាគ្នានៅក្នុងសប្តាហ៍នេះដើម្បីព្យាយាមដោះស្រាយភាពខ្វែងគំនិតគ្នាមួយចំនួនអគ្គលេខាធិការអង្គការអូតង់លោក Jens Stoltenberg បានឲ្យដឹងនៅក្នុងសេចក្តីប្រកាសមួយនៅថ្ងៃអង្គារនេះថាកិច្ចពិភាក្សាក្រុមប្រឹក្សាទំនាក់ទំនងរវាងអង្គការអូតង់និងប្រទេសរុស្ស៊ីនឹងធ្វើឡើងនៅទីស្នាក់ការកណ្ដាលរបស់សម្ព័ន្ធមិត្តយោធានៅក្នុងទីក្រុងប្រ៊ុចសែលប្រទេសបែលហ្ស៊ិកនៅថ្ងៃប្រហែលនេះបញ្ហាខ្វែងគំនិតគ្នាក្នុងរបៀបវិរៈនៃកិច្ចពិភាក្សាគ្នាជាពិសេសគឺបញ្ហាចំនួននៅក្នុងប្រទេសអ៊ុយក្រែនជាបញ្ហាដ៏ក្តៅគគុកបំផុតដែលគ្របដណ្ដប់ការពិភាក្សាគ្នាកាលពីលើកមុនលោក Stoltenberg បាននិយាយបន្ទាប់ពីកិច្ចពិភាក្សាលើកចុងក្រោយរបស់ក្រុមប្រឹក្សាទំនាក់ទំនងរវាងអង្គការអូតង់និងប្រទេសប្រេស៊ីលកាលពីខែធ្នូឆ្នាំមុនថាប្រទេសទាំង28សម្ព័ន្ធមិត្តយោធាដែលដឹកនាំដោយសហរដ្ឋអាមេរិកនិងប្រទេសរុស្ស៊ីមានការខ្វែងគំនិតគ្នាចំពោះបញ្ហាចំនួននៅក្នុងប្រទេសអ៊ុយក្រែនមានឥទ្ធិពលមួយបានបោកបក់យឺតៗកាត់តាមឆ្នេរសមុទ្រភាគអេសានប្រទេសអូស្ត្រាលីនៅថ្ងៃអង្គារនេះស្របពេលនោះដែរអាញាធរបានប្រកាសប្រាប់ប្រជាពលរដ្ឋថាខ្យល់ព្យុះនេះអាចបណ្តាលឲ្យមានខ្យល់មហន្តរាយនិងភ្លៀងធ្លាក់ជោកជាំដែលអាចបណ្តាលឲ្យមានទឹកជំនន់ខ្យល់ព្យុះឈ្មោះ Debbie នេះបានបង្កឲ្យមានភ្លៀងធ្លាក់នៅជិតឆ្នេរសមុទ្រ Airly នៅថ្ងៃអង្គារនេះអ្នកព្យាករធាតុអាកាសបាននិយាយថាខ្យល់ព្យុះនេះអាចបណ្តាលឲ្យមានភ្លៀងធ្លាក់កម្ពស់រហូតដល់50សង់ទីម៉ែត្រនៅតាមតំបន់ខ្លះ
និងបានព្រមានថាភ្លៀងធ្លាក់ទាំងនេះអាចបណ្ដាលឲ្យមានចំនួនធ្ងន់ធ្ងរនៅតាមទន្លេនៅសប្តាហ៍នេះយោធាសហរដ្ឋអាមេរិកកំពុងពិនិត្យមើលលើវីដេអូផ្សេងផ្សេងគ្នាចំនួនច្រើនជាង700វីដេអូដែលបង្ហាញពីការវាយប្រហារតាមអាកាសរយៈពេល10ថ្ងៃនៅក្នុងទីក្រុងមូសូលប្រទេសអ៊ីរ៉ាក់ដើម្បីកំណត់ថាតើការរាយការណ៍ដែលថាកងកម្លាំងសម្ព័ន្ធមិត្តប្រឆាំងនឹងពួកជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមពិតជាបានសម្លាប់ជនស៊ីវិលរហូតទៅដល់100នាក់នៅក្នុងទីក្រុងសេអ៊ូលសំទោសនៅក្នុងទីក្រុងមូសូលមែនឬក៏យ៉ាងណានោះនេះបើយោងតាមការបញ្ជាក់របស់អ្នកនាំពាក្យយោធាសហរដ្ឋអាមេរិកកាលពីថ្ងៃច័ន្ទម្សិលមិញក្រសួងការពារប្រទេសសហរដ្ឋអាមេរិកបានឲ្យដឹងថាការពិនិត្យលើកដំបូងបានបង្ហាញថាយន្តហោះរបស់ក្រុមសម្ព័ន្ធមិត្តបានធ្វើការវាយប្រហារតាមអាកាសកាលពីថ្ងៃទី17ខែមីនាចំទីតាំងដែលមានការចាប់ប្រកាន់ថាមានជនស៊ីវិលស្លាប់នោះដែលស្ថិតនៅក្នុងទីក្រុងចាស់ភាគខាងលិចទីក្រុងមូសូលជនស៊ីវិល2នាក់បានស្លាប់ហើយមនុស្ស18នាក់ទៀតបានរងរបួសនៅក្នុងការតវ៉ាប្រឆាំងប្រទេសឥណ្ឌាដែលបានផ្ទុះឡើងនៅថ្ងៃអង្គារនេះបន្ទាប់ពីការប្រយុទ្ធគ្នារវាងពួកឧទាមនិងកងទ័ពរដ្ឋាភិបាលនៅក្នុងតំបន់កាស្មៀរដែលមានចំនួននេះបន្តតាមការបញ្ជាក់របស់ប៉ូលីសនិងអ្នកឃើញហេតុការណ៍ផ្ទាល់នឹងភ្នែកនៅពេលដែលការប្រយុទ្ធគ្នាកាន់តែខ្លាំងឡើងពួកអ្នកស្រុករាប់រយនាក់ដែលបានស្រែកពាក្យស្លោកប្រឆាំងឥណ្ឌាបានដើរក្បួនទៅជិតតំបន់នោះនៅក្នុងការប៉ុនប៉ងដើម្បីជួយជនឧទាមដែលពួកកងទ័ពទាហានមីយ៉ាន់ម៉ាកំពុងតែលំឡំពាត់ផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រយើងខ្មែរ.voanews.com